សូមជួយបងប្អូនជួយបងខ្មែរនេះគឺជាសកម្មភាពនៃការហៅឈ្មោះចែកដល់ពួកគាត់ហើយអំណាចទាំងនេះគឺពួកគាត់មានទឹកចិត្តរំភើបសប្បាយរីករាយខ្លាំងណាស់ទោះបីជាអំណាចទាំងនេះបានជួយដល់បងប្អូនដែលនៅនៅទីនេះមួយគ្រាតែប៉ុណ្ណោះប៉ុន្តែពួកគាត់មានទឹកចិត្តដែរអំណរគុណដល់បងប្អូនដល់គ្នាដែលបានតបជួយដល់ពួកគាត់ទាំងអស់គ្នាដូច្នេះមកខ្ញុំសូមថ្លែងអរគុណពូមិញលើឈ្មោះសូមអញ្ជើញមកយកទាំងអស់គ្នាណាទីណាគ្រីខ្លួនចេញអើតាំងវិជ្ជាការនឹងអោខេនអើណាវិជ្ជាការគាត់ហើយទៅធ្វើការបាត់ហើយដឹងទេនេះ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 បងកូនចាចាណាណាណាមកបេ2នាក់មកបេ2នាក់ហើយណាមកនេះហ៎អញ្ចឹងចុងក្រោយពូមីងជាការថ្លែងអំណរគុណដល់បងប្អូនខ្មែរយើងពូមីងអញ្ញុំហោទាំងអស់គ្នាមួយមើលសប្បាយចិត្តអត់ខ្ញុំនឹងជួយអរណាទោះបីរត់ថាពិបាកឈប់ផ្ទះអីផ្ទះអីក៏មានបងប្អូនខ្មែរជួយដែរមែនទេមែនបំមែនយើងតស៊ូទាំងអស់គ្នាសាមគ្គីមានរឿងអាយុសធម៌ទៅចេះជួយគ្នាទៅវិញទៅមកនេះខ្ញុំសុខភាពបាទសម្បាគុណសូមហៅបងប្អូននៅ Facebook មួយមកបងប្អូនបងប្អូនក្នុង Facebook នេះគឺជាទស្សនវិជ្ជារបស់ពួកគាត់តែកំពុងតែទទួលអំណោយពីបងប្អូនខ្មែរទាំងអស់គ្នាហើយអំណោយទាំងនេះបានមកពីបងប្អូនដែលតែងតែជួយ Like និង Share Comment ហើយជាពិសេសនោះទៀតបងប្អូនដែលតែងតែផ្តល់ជំនួយតាមរយៈនេះខ្ញុំសូមអរគុណសូមជួយ Like និង Share វីដេអូនេះផង